ណែមកមីត្រឹមតែតិច bikini អនចែនណាឥឡូវមកជប់នៅលើខ្លួន model មិនសិន1 2 3ពីវពីតែឥឡូវអត់បានទេឲ្យតែថាចង់ថតអូនមួយទឹកអីចឹងតើតែមាន bikini គេបានបានវីដេអូមុនដែលខ្ញុំធ្វើការណែនាំពីការរើស skin care ឲ្យត្រូវទៅតាមប្រភេទស្បែកកូនយើងហ៎ហ្នឹងហើយគ្រាន់តែមួយទឹកឲ្យអូនហ្នឹងអូយ Facebook ហើយ TikTok គឺចាប់មែនតើអញ្ចឹងឥឡូវអត់បានទេតើតិច bikini ឲ្យគាត់មួយឲ្យបានបានវីដេអូមុននេះគឺខ្ញុំនិយាយបែបទូទៅតែថ្ងៃនេះគឺខ្ញុំនិយាយបែបអូនចានវិញថាគាត់ប្រើអីគេឥឡូវ ហើយបើសិនជាអ្នកដែលគាត់ចង់ដឹងថាតើយើងត្រូវរើសប្រភេទ skin care ឬមួយក៏សាប៊ូឲ្យត្រូវទៅតាមកូនយើងរបៀបម៉េចអាចមើលវីដេអូចាស់បានចាំខ្ញុំដាក់ link ខាងលើសម្រាប់អ្នកដែលគាត់អត់បានមើលវីដេអូមុនណាតាំងពីអូនចេះអង្គុយមកខ្ញុំឲ្យគាត់អង្គុយលេងនៅក្នុងទឹក4 5នាទីអញ្ចឹងទៅមុនចាប់ផ្ដើមងូតទឹកឲ្យគាត់អញ្ចឹងឯងស្រឡាញ់ណាស់អាទាហ្នឹងអាចថាចាប់បានគឺយកដាក់មាត់ចាប់បានយកដាក់មាត់និយាយទៅអូនហ្នឹងចង់ញ៉ាំទាហ្មងអូនហ្នឹងអ្នកដែលគាត់ធ្លាប់មើលវីដេអូមុនមុនរបស់ខ្ញុំគាត់ប្រកាសទីឃើញថាខ្ញុំប្រើសាប៊ូឲ្យអូនគឺ Chicco Light ពណ៌ក្រហមសម្រាប់ស្បែកក្មេងងាយប្រតិកម្មតែឥឡូវអូនដូរមកប្រើពណ៌ខៀវវិញហើយចាមានទាំងសាប៊ូកក់សក់មានទាំងសាប៊ូដុសខ្លួនអា shampoo នេះគឺសម្រាប់សាប៊ូកក់សក់អញ្ចឹងណាតាមពិតទៅពីដំបូងអាហ្នឹងគឺអាចប្រើបានតែពី0ខែដូចគ្នាគ្រាន់ថាពីដំបូងខ្ញុំឲ្យគាត់ប្រើ sensitive skin សិនទៅព្រោះដោយសារយើងអត់ដឹងថាស្បែកកូនរបស់យើងងាយប្រតិកម្មឬមួយក៏អត់អញ្ចឹងណាអញ្ចឹងក៏សាកប្រើអា sensitive មុនទៅតែឥឡូវគឺអូនចូលមកដល់6ខែរៀងចាស់ខែក៏ខ្ញុំឲ្យគាត់ប្រើ normal skin ធម្មតាវិញ ឥឡូវធំទៅដឹងលេងដឹងបន្លែអញ្ចឹងគឺសប្បាយណាស់ឲ្យតែថាបានប្រឡប់ទឹកដោយសារតែឥឡូវហ្នឹងគាត់រៀងធំដែរអញ្ចឹងហើយបើខ្ញុំចង់ធ្វើការបែងចែករវាងថាគាត់មានសាប៊ូកក់សក់ផ្សេងសាប៊ូដុសខ្លួនផ្សេងអញ្ចឹងណាព្រោះដើម្បីឲ្យសាប៊ូកក់សក់គឺវាផ្ដោតទៅលើសក់ហ្មងហើយបើអានេះគឺមានរៀង light ពណ៌ខៀវបន្តិចគឺ body wash ហ្នឹងហើយគឺសម្រាប់ដុសខ្លួនសាប៊ូដុសខ្លួនពីរហ្នឹងតាមពិតទៅវាផ្សំពីផ្កា calendula ដូចគ្នាប៉ុន្តែគ្រាន់តែថាសម្រាប់ body wash គឺវាមាន protection អញ្ចឹងវាអាចជួយការពារបាក់តេរីសម្រាប់ដូចថាអូនគាត់ចាប់កាន់នេះកាន់នោះគាត់វាគាត់ប៉ះនេះប៉ះនោះគាត់បៀមដៃគាត់អីអីអញ្ចឹងណាអញ្ចឹងវាអាចនឹងប៉ះពាល់ជាមួយបាក់តេរីច្រើនអញ្ចឹងសម្រាប់ដុសខ្លួនគឺវាមាន protection អញ្ចឹងហើយបើខ្ញុំនិយាយទៅចង់បែងចែករវាងថាកក់សក់ផ្សេងដុសខ្លួនផ្សេងដើម្បីឲ្យវាមានការពារក៏ដូចជាការបំពន់ផ្សេងគ្នាឲ្យវាត្រូវទៅតាមមុខងាររបស់វាអញ្ចឹងមករៀនគេពីក្រោយឡើងកតុបតុប ហើយមើលសក់ baby 6ខែឡើងចង់ដល់ធំក្លីអី នៅពេលដែលអូនគាត់អាចប្រើប្រភេទ normal skin បានណា light ខៀវហ្នឹងណាជំរើសសាប៊ូសម្រាប់ baby គឺមានច្រើនមែនតើដោយអាដបថ្លានេះក៏ប្រភេទសាប៊ូដែរម៉ាមីអាចប្រើបានទាំងកក់សក់ទាំងដុសខ្លួនក្នុងដបតែមួយហ្មងអញ្ចឹងគឺវាងាយស្រួលដោយពេលអញ្ចឹងទៅលេងតែម៉ាម៉ាអីចឹងណាយកតែសាប៊ូមួយដបនេះគឺប្រើបានទាំងកក់ទាំងខ្លួនហ្មងហ្នឹងហើយហើយ ម៉ាក់ប៉ាប៉ាក៏ប្រើជាមួយគ្នាដែរ ហ្នឹងហើយអញ្ចឹងបើនិយាយពីភាពងាយស្រួលដបថ្លានេះស្រួលប្រើជាងអញ្ចឹងបើសួរវិញថាហេតុអីបើអាហ្នឹងងាយស្រួលជាងមិនក៏មិនប្រើតែអាហ្នឹងតែមួយទៅដូចខ្ញុំនិយាយតាំងពីដើមវីដេអូចឹងខ្ញុំគ្រាន់តែចង់បែងចែករវាងថាសាប៊ូសម្រាប់សក់គឺវាជំនួយទៅដល់សក់ហ្មងសាប៊ូខ្លួនគឺវាជំនួយទៅដល់ខ្លួនហ្មងវាអត់ខុសអីពីការបែងចែកសម្រាប់លេទេសម្រាប់អាតូចលេមុខហើយអាធំលេខ្លួនអញ្ចឹងខ្ញុំបែងចែកគ្នាតែតាមពិតអាធំនេះក៏អាចប្រើបាននៅលើមុខដូចគ្នាដែរហ្នឹងហើយព្រោះដោយសារវាផ្សំឡើងពី organic រហូតដល់80%អញ្ចឹងប្រើបានទាំងមុខទាំងខ្លួនហ្មងតែហេតុអីខ្ញុំបែងចែកដោយសារអីលេមុខគឺវាជួយផ្ដោតសំខាន់ទៅលើស្បែកមុខក្មេងហ្មងដោយសារស្បែកមុខក៏យ៉ាងណាក៏វានៅតែស្ដើងជាស្បែកខ្លួនដែរហើយងាយឡើងរទឹកដោះងាយអីអញ្ចឹងណាអញ្ចឹងបើខ្ញុំបែងចែកថារវាងមានលេមុខផ្សេងលេខ្លួនផ្សេងហើយបើមីគាត់ថាចេះប្រើប្រើទៅអីដូចវាអស់លុយច្រើនណាវាបែងចែកអីច្រើនអញ្ចឹងណាតាមពិតយើងអត់បែងចែកក៏បានដែរនឹងគឺជាជម្រើសរបស់ម៉ាមីទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាវាដូចតែដូចទេព្រោះអីនៅពេលដែលយើងប្រើយើងប្រើនៅក្នុងបរិមាណដូចតែគ្នាទេទិញបែងចែកគ្នាក៏វាប្រើមិនងាយអស់ដូចទិញតែមួយដែរប៉ុន្តែគ្រាន់តែជួយកូននេះបងប្អូនឯងបើសម្រាប់ខ្ញុំខ្ញុំអត់គិតថាតម្លៃវាថ្លៃទេខ្ញុំអាចនិយាយបានថាសមរម្យដោយសារបរិមាណវាច្រើនណាដបវាធំធំណាហើយបើសម្រាប់លេមុខវិញបើទោះជាទូចមែនប៉ុន្តែមុខក្មេងមានលាបប្រមាណលាបតែបន្តិចបន្តិចហ្នឹងឯងនិយាយទៅមួយមួយគឺប្រហែលរាប់ខែការចំណាយទៅលើសម្ភារៈកូនផលិតផលកូនម្នាក់ម្នាក់គឺមានបែបផែននៅក្នុងការចំណាយផ្សេងផ្សេងគ្នាប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំ pay smart ខ្ញុំអត់ចំណាយលុយទៅលើផលិតផលដែលវាមានតម្លៃថ្លៃលើសពីគុណភាពទេរបស់ខ្លះថ្លៃក៏អត់ប្រកាសថាដឹងតែល្អដែរព្រោះជួនកាលមានអារម្មណ៍ថាអ្វីដែលចំណាយទៅគឺវាអត់ស្មើជាមួយនឹងគុណភាពដែលយើងទទួលបានមកវិញណាតែបើនិយាយពីរបស់ថាក៏ពិបាកនៅក្នុងការហើរបស់ណាដែលវាល្អដែរព្រោះអីដោយសារតែវាតាក់ទងជាមួយថ្លៃដើមដែលគេធ្វើការផលិតផលិតផលនឹងយកមកឲ្យកូនយើងប្រើហើយមួយទៀតខ្ញុំឃើញថាម៉ាក់ខ្លះគឺពេលដែលគាត់ទិញ skin care គឺគាត់អត់មើលថានឹង ingredient វាផ្សំឡើងពីអីជំនួយកូនមិនគឺអត់ទេគាត់គិតទៅថាខិតទៅក្នុងក្លិនទីក្អូបគឺគាត់ទិញឲ្យកូនប្រើហើយប៉ុន្តែខ្ញុំចង់ប្រាប់ម៉ាមីថាក្លិនទឹកអប់ alcohol ហើយនិង paraben គឺសុទ្ធតែប៉ះពាល់ជាមួយនឹងស្បែកក្មេងនិងសុខភាពក្មេងគឺគេអត់ recommend ឲ្យប្រើនៅលើផលិតផលរបស់ baby ទេហើយផលិតផលខ្លះគឺនៅតែមាន perfume អញ្ចឹងហើយបើសួរថាលេនិងសាប៊ូដល់អញ្ចឹងប្រើនេះក្អូបអត់ខ្ញុំហ៊ានឆ្លើយថាអត់ក្អូបទេតែវាក្លិនបែបប្រហើប្រហើបែប organic អីអញ្ចឹងណាសូម្បីតានេះអានេះគឺ spray បាញ់បាញ់សម្រាប់ការពារមូសហ្នឹងហើយហើយបើសួរថាហត់ទៅបែបបាញ់ទៅពោលទាំងកូនយើងអត់គឺអត់ពោលទេព្រោះដោយសារនេះគឺក្លិនបែបធម្មជាតិអីចឹងណាដូចប្រភេទ herb ប្រភេទជីអីចឹងទៅដែលមូសវាខ្លាចតែវាមានប៉ះពាល់អីមួយកូនយើងទេអាហ្នឹងគឺដូចគ្នាជាមួយនឹង roll on ដែលខ្ញុំប្រើកាលពីវីដេអូមុនចឹងខុសគ្នាតែមួយក្បាល roll on មួយក្បាល spray ទេហើយគ្រប់ផលិតផលរបស់ Chicco ទាំងអស់គឺសុទ្ធតែឆ្លងកាត់មន្ទីរពិសោធន៍របស់មន្ទីរពេទ្យនៅអ៊ីតាលីទាំងអស់ចឹងបើសម្រាប់ខ្ញុំខ្ញុំអាចនិយាយបានថាទាំងតម្លៃទាំងគុណភាពសុវត្ថិភាពគឺវាស័ក្តិសមនៅក្នុងការដែលខ្ញុំចំណាយខ្លាំងមែនតើ។